អាលីនក៏ដោយអើបើកភ្នែកចឹងទៅអញនាំអញទៅធ្វើការមួយពូម្ដងទៀត យសួរពូ វាសួរក្បាលហើយស្អីអញមិនបានទៅណាតែមិនទៅទៅយ៉ានេះ ហើយមិនបងនាំកូនមកទៀតអា នឹងឲ្យបងកូនខ្ញុំអាពីរនាក់នេះឥឡូវវាកែខ្លួនឲ្យបងវាលេងដេកហើយ ខ្ញុំរលេខដេកដែរពូអើយ តែឥឡូវពូអាណិតពូឲ្យក្មួយឯងចូលធ្វើការទាំងពីរនាក់ អេឲ្យបានធ្វើការតូចអាលីនអាលីនហេបានធ្វើការណោះមកខាងនោះពូខាងនោះអរគុណពូ អរគុណពូអរគុណ អរគុណពូ ស៊ីអី ស៊ីអីគេ ចុំហើយនិយាយស៊ីចឹងហ្មងអី វាមិនអាចង់ស៊ីអីអា ដាក់កាហ្វេមួយមក ចាំទេអូន អញពិបាកចិត្តពួកឯងនោះថ្ងៃនេះពិបាកចង់ងាប់ឯនេះអើយអញទៅអីកុំកើតអីកុំកើតគ្រួសារយើងក៏លើពងតក្រលហាមអញរកអីស៊ីនេះឥឡូវនេះហ៎និយាយមើលអាលីនក៏ដោយអើបើកភ្នែកចឹងទៅអញនាំអញទៅធ្វើការមួយពូម្ដងទៀត យសួរពូ វាសួរក្បាលហើយស្អីអញមិនបានទៅណាតែមិនទៅទៅយ៉ានេះវាសួរបង វាជាពូ គុយ ហើយមិនបងនាំកូនមកទៀតអា នឹងឲ្យបងកូនខ្ញុំអាពីរនាក់នេះឥឡូវវាកែខ្លួនឲ្យបងវាលេងដេកហើយខ្ញុំលេងដេកទៀតពូលេងដេកទៀតហើយ ខ្ញុំរលេខដេកដែរពូអើយ អើបើថាកែខ្លួនពូឲ្យចូលធ្វើការកន្លែងពូពួកកន្លែងពូត្រូវការអ្នកអាសា ខ្ញុំថាថាបងថាកូនខ្ញុំឥឡូវវាអាសាណាបើមិនជឿបងឯងឲ្យវាចូលធ្វើការលេងសិនខ្ញុំអង្គុយមើលវាមួយថ្ងៃមួយបងឯងដែរ តែឥឡូវពូអាណិតពូឲ្យក្មួយឯងចូលធ្វើការទាំងពីរនាក់តែធ្វើការទៅតែអាសា អេឲ្យបានធ្វើការតូចអាលីនអាលីនហេបានធ្វើការណោះមកខាងនោះពូខាងនោះអរគុណពូ អរគុណពូអរគុណ អរគុណពូ ការងារកន្លែងពូត្រូវធ្វើច្បាស់លាស់ព្រោះឯកន្លែងពូបើកអស់លុយច្រើនណាស់ណាហើយភ្នែកបើកធំធំមើលភ្នែក ណែប៉ុណ្ណឹងមើលពូ អាបើកភ្នែកធំធំចឹងមើលឲ្យមើលឃើញភ្ញៀវមកផង នេះខ្លះខ្លាំងពេកភ័យណាស់ ពូដល់សុំធ្វើការមកពូខ្ញុំយល់អស់ពូមិននិយាយដែរពូខ្ញុំយល់ហើយ ហើយឥឡូវពូបញ្ជាក់ធ្វើការកន្លែងពូប្រាក់ខែមួយខែ30000ហើយបាយ30ពេល ពូវាខាថោកមែនពូ អញទៅរកទៀតណាប្រាក់ខែមួយខែ30000បាយ30ពេលរកណាបាន បង order មួយ ស៊ីអី ស៊ីអីគេ ចុំហើយនិយាយស៊ីចឹងហ្មងអី វាមិនអាចង់ស៊ីអីអា ដាក់កាហ្វេមួយមក ចាំទេអូន ណៃកាហ្វេ ចុំកាហ្វេមានកម្របចឹង ហើយរឿងច្រើនមែនផឹកអើយ ហើយទីកាហ្វេដែរចឹងផឹកមិនកើត អញសួររឿងច្រើនមែនចង់ត្រូវមែនអញពងងុយដេកផងនេះ អែផឹកអីមានកម្របផង ណែខ្ញុំរត់ជឺខ្លាចមែនអញព្រមបានម៉ាត់ណា កាហ្វេមួយកែវរឿងច្រើនមែនចាប់បោកនឹងកាប់ឡើយតប៉ានៅថយលេងបានលើអញដើមមកយល់ពូ មកជួយពូ អូអញយកឲ្យមកធ្វើការធ្វើការចឹងហ៎អញខំទិញកាដូឲ្យអញទូរស័ព្ទពីរម្នាក់មួយ សុំទោសពូធ្វើលេងតាពូ មើលវាធ្វើ បងសង្ហាដល់កូនមកសុកមកស្អាតបងផឹកបងជីផឹក កន្លែងផឹកលេងអីហ៎ មកចឹងបងបង អូនមិនអី ពូស្រាប់ខ្ញុំមែន ហើយមិនដល់ព្យាមខឹងចឹង ទូរស័ព្ទខ្ញុំ ទូរស័ព្ទអីទៀតហ៎ទូរស័ព្ទអីទៀត ពូសាំស្អាតណាពូឲ្យខ្ញុំមកពូថាឲ្យខ្ញុំហី អញធ្វើការតំណាប់តំណាប់ចឹងអញស្រឡាញ់បើឯងណាពូខំទិញណូបៀនេះអស់ស្រីឲ្យម្នាក់មួយហើយមិនធ្វើការចឹង អូពូសុំទោសពូទូសិនមករឿងស្អាតអត់ពូ ណូបៀនេះអស់ស្រីហ្នឹងរូបរាងវាស្អាតណាស់ហើយពូដល់ទិញឲ្យក្មួយពេលដែលធ្វើការហើយយប់ឡើងបានបាញ់ហ្គេមមិនអីព្រោះដោយសារណូបៀនេះអស់ស្រីគឺថាបាញ់ហ្គេមស្រួលមែនតើហ្មងថ្មវាធំ6000មីលីអាំពែម៉ោងហើយបាញ់ហ្គេមស្រួលទៀតបើថាបាញ់ Free Fire វិញណាចូលក្បាលផងផងហ្មងដោយសារតែនេះវាមានអាបតង់លើនេះគឺថាបាញ់ផងចូលក្បាលផងចូលក្បាលហ្មងហើយសំខាន់ណារូបរាងស្អាតគឺថាបែប gaming ហ្មងហើយតម្លៃវាកាន់តែធូរថ្លៃទៀតត្រឹមតែ159ដុល្លារ បន្ទាប់ពីខ្ញុំបានឃើញជាមួយនឹងទូរស័ព្ទមួយគ្រឿងនឹងហើយខ្ញុំពិតជាមានអារម្មណ៍ថាពេញចិត្តខ្លាំងមែនទែនហ្មងអ្នកទាំងអស់គ្នាបាទដោយសារតែរូបរាងរបស់វាគឺថាស្អាតកប់សេរីខ្លាំងមែនទែននិយាយទៅគឺគេ design ឡើងគឺត្រូវជាមួយអ្នកលេងហ្គេមតែម្ដងបាទអេក្រង់ក៏ smooth ថ្មក៏កាន់ memory ក៏ធំ RAM ក៏ធំហើយរូបរាងក៏ស្អាតទៀតអញ្ចឹងណានិយាយទៅគឺត្រូវហ្មងជាមួយនឹងអ្នកដែលគាត់ចូលចិត្តលេងហ្គេមណាហើយចំណុចពិសេសដែលមាននៅលើ Nubia Neo 03ហ្នឹងណាគឺថាមានជាមួយនឹងប៊ូតុងដែលមាននៅលើជញ្ជាំងទូរស័ព្ទណាដូចអ្នកទាំងអស់គ្នាបានឃើញខ្ញុំបង្ហាញអញ្ចឹងអាហ្នឹងគឺជាប៊ូតុងដែលយើងអាចធ្វើការសេរីនិយាយទៅចំនួនក្នុងការលេងហ្គេមអញ្ចឹងណាគឺយើងអាចបញ្ជាបានបាទដល់ចុចប៊ូតុងទៅយើងអាចធ្វើការបាញ់ក៏បានស្កប់ក៏បាននិយាយទៅគឺត្រូវមែនតើបងចំពោះអ្នកដែលគាត់ចូលចិត្តលេង Free Fire ឬក៏ PUBG អញ្ចឹងណាឬក៏ game ផ្សេងៗទៀតដែលត្រូវការប៊ូតុងបាញ់ឬក៏ត្រូវការប្រើដៃច្រើនដើម្បីលេងអញ្ចឹងណានិយាយទៅគឺមានប៊ូតុងពីរថែមទៀតដើម្បីជំនួយនៅក្នុងការលេង game របស់យើងកាន់តែរហ័សកាន់តែល្អកាន់តែផ្កាយអញ្ចឹងណាហើយអ្នកទាំងអស់គ្នាឃើញជាមួយនឹងមុខងារដែលលយលយអញ្ចឹងគិតថាថ្លៃត្រូវហើយអត់ថ្លៃទេបាទថ្លៃត្រឹមតែ159ដុល្លារទេបើយើងគិតជាលុយខ្មែរត្រឹមតែ65ម៉ឺននេះទេទៅគឺថាតម្លៃសមរម្យខ្លាំងមែនតើហ្មងហើយទូរស័ព្ទហ្នឹងក៏មានពីរពណ៌មានពណ៌ខ្មៅនិងពណ៌លឿងបាទហើយនិយាយពីទំហំ RAM គឺថា 8GB memory 128GB បាទជាមួយនឹងកម្លាំងថ្មរហូតដល់6000មីលីអាំពែម៉ោងបាទជាមួយនឹងល្បឿនសាក33វ៉ាត់ហើយបើអេក្រង់វិញ6.8អ៊ីង 120Hz AMOLED display បាទនិយាយទៅគឺថាត្រជាក់ភ្នែកតែម្ដងមើលការលេង game ឬក៏មើលវីដេអូ YouTube Facebook អីចឹងណាហើយបងប្អូនទាំងអស់គ្នាអាចធ្វើការតំណតំណងទិញតាមរយៈខ្ញុំក៏បានឬក៏អាចទៅរកទិញតាមបណ្ដាហាងលក់ទូរស័ព្ទដែរទូទាំងប្រទេសកម្ពុជារបស់យើងក៏មានដែរអញ្ចឹងណា។